យប់ងងឹតពិតជាត្រូវការពន្លឺភ្លើងបូជាប្រទីបថ្វាយចំពោះព្រះរតនត្រ័យក្នុងថ្ងៃសំខាន់រំលឹកដល់ព្រះញាណដ៏ក្រៃលែងជាងព្រះអាទិត្យពាន់ដួងម្យ៉ាងទៀតធ្វើឲ្យយើងនឹកដល់សេចក្តីទុក្ខដូចយប់ងងឹតព្រោះមានអវិជ្ជាជាមូលរឹតតែដឹងទុក្ខរឹតតែស្វែងរកសោកដែលមានពន្លឺប្រាជ្ញានាំផ្លូវរហូតដល់យើងរស់នៅជាមួយនឹងទុក្ខតែចិត្តយើងសុខស្ងប់បីដូចយើងមានសេចក្តីសុខក្នុងវេលារាត្រីមានសេចក្តីស្ងប់ស្ងាត់បានស្ដាប់ព្រះធម៌ហើយមិនទាស់ចិត្តនឹងយប់នោះឡើយបើគុំតែបានស្ដាប់ព្រះធម៌យើងធ្វើដូចម្តេចនឹងបានដឹងថាសេចក្តីសុខគឺស្ងប់ហើយសេចក្តីស្ងប់នេះមិនមែននៅត្រង់បានអ្វីនោះទេគឺនៅត្រង់លះបង់ទេតើដូច្នេះហើយទើបពោលបញ្ញត្តិដល់បុគ្គលអ្នកបានលះបង់នៅកិលេសថាជាអ្នកបានព្រះនិព្វាននឹងឯងសម្បត្តិលោកីយ៍ជារបស់មាព្រោះជាអារម្មណ៍នៃកិលេសបានទាំងអស់ចំណែកពោធិបក្ខយធัวមានសតិប្បដ្ឋាន4ជាដើមទើបជាសម្បត្តិមរតករបស់ព្រះសម្មាសម្ពុទ្ធទុក្ខៈសន្តੰកិរិសតិជាសម្បត្តិធ្វើឲ្យសម្រេចនៅទីបំផុតទុកមនុស្សល្អគឺល្អជាងអ្វីៗទាំងអស់ក្នុងលោករោគប្រាក់ធ្វើអ្វីបើមិនដើម្បីខ្លួនឯងជាមនុស្សល្អទេនោះបរិភោគធ្វើអ្វីរស់នៅធ្វើអ្វីមានឋានៈខ្ពស់និងមានឈ្មោះល្អធ្វើអ្វីបើមិនដើម្បីខ្លួនឯងជាមនុស្សល្អទេនោះមនុស្សល្អទើបអាចជាមិត្តល្អជាមួយនឹងខ្លួនឯងនិងជាទីពឹងជួយខ្លួនឯងបានបើមិនដូច្នោះទេបុគ្គលពាលប្រព្រឹត្តតែបាបកម្មគឺជាកំពូលសត្រូវនឹងខ្លួនឯងគ្មានញាតិមិត្តមាសប្រាក់ឋានៈអំណាចលោកីយ៍អ្វីជួយរក្សាបានឡើយយើងអាចយកចិត្តទៅដាក់គ្រប់រឿងតែកុំយកគ្រប់រឿងមកដាក់ក្នុងចិត្តក្រាន់តែសិក្សាឲ្យយល់ទៅបានហើយមិនមែនយល់តាមគំនិតយើងទេគឺយល់តាមសេចក្តីពិតនៃធម្មជាតិបើយើងដាក់ចិត្តទៅចាប់យកអ្វីមកហួងហែងលើសអំពីការគ្រប់គ្រងរបស់យើងយើងត្រូវកាត់ទុកដោយមិនចាំបាច់ពោលអំពីអ្វីដែលយើងគ្រប់គ្រងបាននេះគឺពោលអំពីកិច្ចបដិបត្តិបានដល់ការគ្រប់គ្រងចិត្តចិត្តតាំងគុតតាំងសុខាវហੰចិត្តដែលគេគ្រប់គ្រងរក្សាបានហើយនាំមកនៅសេចក្តីសុខបេដកលេខ52ទំព័រ29មនុស្សយើងកើតអំពីមាតាបិតារស់នៅដោយសារអាហារមានបាយបន្លែផ្លែឈើជាដើមអាចពោលបានថាចម្រើនរូបកាយអំពីគំនូស្លឹកឈើរស់នៅក្នុងគំនូកាងារព្យាបាលរោគាក្នុងគំនូថ្នាំពេទ្យបាយឃ្លាតជាបតិជនក្នុងគំនូញាតរូបកាយក៏ឃ្លាតទៅជាគំនូផែនដីលះបង់វេលាដើម្បីការងារលះបង់ទ្រព្យជាក្នុងពេលមរណាផែនដីជាធ្នូកប់សត្វលោកាស្នេហាជាផ្លូវកប់ប្រលឹងមនុស្សស្លឹកឈើបដូរពួរចិត្តមនុស្សបដូរផ្លាស់ធម្មជាតិពិតណាស់គ្មានម្ចាស់លោកាយើងមិនដណ្ដើមដោយដៃតណ្ហាលះដោយបញ្ញាគ្មានការហួងហែងយើងមិនតស៊ូបដូរនឹងមនុស្សកាចតែយើងអង្អាចឈ្នះកាចខ្លួនឯងយើងឲ្យអភ័យក្នុងន័យដោះលែងដើម្បីខ្លួនឯងរួចពីអ្នកទោស